នេះតម្លៃសម្អាតធ្មេញខាងឆ្វេងខាងស្ដាំហើយនឹងដាក់ធ្មេញមួយគ្រាប់ហើយតម្លៃសរុបគឺអស់ហើយជា2500ជំរាបសួរបងប្អូនថ្ងៃនេះខ្ញុំមកពេទ្យធ្មេញណាហើយពេទ្យធ្មេញហ្នឹងមកគ្រាន់តែណាត់អផ៉ាយមិនហ្នឹង3ខែតែមកតាបានណាត់តាំងពីខែ3ដល់ខែ6បានមកផលិតហើយឥឡូវគាត់បានប្រើមកតែផលិតឯណាហើយអញ្ចឹងទៅខ្ញុំចង់សម្អាតធ្មេញខ្ញុំចង់សម្អាតធ្មេញហើយនឹងអាធ្មេញរបស់ខ្ញុំមួយនេះវាយើងធ្លាប់ប៉ះហើយដល់ហើយទៅឥឡូវហ្នឹងគឺគេ recommend ឲ្យយើងហ្នឹងគឺដូរយើងដាក់ធ្មេញថ្មីហ្មងអញ្ចឹងណាត្រូវធ្វើ crown ធ្វើអីអញ្ចឹងទៅអញ្ចឹងគិតលុយសរុបមកអស់ប្រហែលជា2500ទាំងថ្លៃសម្អាតសម្អាតធ្មេញនឹងដាក់ធ្មេញមកគ្រាប់ហ្នឹងអស់2500ប៉ុន្តែដោយសារតែខ្ញុំមាន insurance អញ្ចឹងទៅគឺខ្ញុំចេញអស់ប្រហែលជាខ្ទង់ពាក់កណ្ដាលឯអស់ជា1000 ដុល្លារអញ្ចឹងណាបាទហើយបើសិនបើចង់ធ្វើមិនធ្វើថ្ងៃនេះបានទេត្រូវណាត់ appointment ម្ដងទៀតព្រោះនៅនេះធ្វើអីគេត្រូវណាត់ appointment មុនអញ្ចឹងណាអញ្ចឹងបើសិនមកខ្ញុំចង់សម្អាតធ្មេញគឺមិនមែនមកម្ដងទៀតត្រូវសម្អាតម្ដងខាងឆ្វេងម្ដងខាងស្ដាំហើយដាក់ធ្មេញមកគ្របហ្នឹងក៏មិនមែនធ្វើក្នុងថ្ងៃតែមួយទេត្រូវណាត់3ដងអីអញ្ចឹងណាអញ្ចឹង next available date ថ្ងៃដែលពេទ្យគេទៅនេះគឺតរហូតដល់ខែ9ហើយនិងខែ11អញ្ចឹងខ្ញុំត្រូវចាំប្រហែលខ្ទង់3ខែទៀតបើខ្ញុំអាចសម្អាតធ្មេញបានបាទអញ្ចឹងវីដេអូនេះធ្វើអត់មានគោលបំណងអីទេគាត់ចង់ជម្រាបប្រាប់បងប្អូនថានេះគឺជាជីវិតនឹងការរស់នៅក្នុងសហរដ្ឋអាមេរិកគឺវាបែបនឹងឯងវាធនការវាមានកន្លែងខ្លះក៏ស្រួលកន្លែងខ្លះក៏ល្អកន្លែងខ្លះក៏វាពិបាកអញ្ចឹងណាហើយខ្ញុំចិត្តនឹកឃើញថាបើសិនបើនៅស្រុកខ្មែរយើងវិញស្រួលហើយយើងទៅពេទ្យថ្មីខ្ញុំគិតថាប្រហែលជាអស់មិនច្រើនមកអញ្ចឹងហ្មងទេហើយក៏ការចំណាយវាអស់តិចហើយរយៈពេលធ្វើគឺគិតថាចង់ធ្វើពេលណាគឺបានពេលហ្នឹងអញ្ចឹងណាជួនកាលគ្រាន់តែ walk in ទៅគឺបានហើយឬមួយក៏យ៉ាងច្រើនចាំតែមួយថ្ងៃពីរថ្ងៃមួយអាទិត្យនេះគឺយើងអាចបានអញ្ចឹងណាបាទហើយចង់សម្អាតធ្មេញធ្វើតែមួយថ្ងៃគឺសម្អាតឲ្យអស់ហើយมันចាប់បាច់ម្ដងធ្វើខាងឆ្វេងម្ដងធ្វើខាងស្ដាំឲ្យដាក់ធ្មេញក៏ដូចគ្នាដែរខ្ញុំគិតថាយ៉ាងច្រើនសម្អាតធ្មេញយ៉ាងច្រើន20-30 ដុល្លារហ្នឹងមិនអញ្ចឹងបងប្អូនណាសម្អាតធ្មេញណាហើយដាក់ធ្មេញបើទោះឲ្យយើងដាក់ធ្មេញទៅល្អណាស់ណាសេរ៉ាមិចឬមួយក៏ស្អីធ្មេញអីដែលល្អណាស់ណាយ៉ាងច្រើនអស់200ឬក៏400-500ឯហ្នឹងប៉ុណ្ណឹងណាហើយវាខុសគ្នាច្រើនជាមួយនឹងនៅនេះហើយខ្ញុំនិយាយនេះខ្ញុំអត់ថាចោតប្រកាន់ឬមួយក៏និយាយថាអាមេរិកនេះយ៉ាងម៉េចអីទេខ្ញុំទទួលស្គាល់ថាគេនៅនេះពេទ្យគេនៅនេះគឺគេហ៊ានអស់លុយច្រើនហើយអ្នកដែលគេហ៊ានពេទ្យមួយមួយហ្នឹងក៏មិនមែនចេះតែថាចេះតែអាចរៀនពេទ្យនឹងបានគ្រប់គ្នាតើអ្នកហ្នឹងគឺគាត់ប៉កែដែរអញ្ចឹងណាគាត់ហ៊ានប៉កែហើយគាត់រៀនអស់លុយច្រើនអញ្ចឹងទៅជុំការមិនមែនខ្ទង់មើលទេបងប្អូនរៀនចប់ពេទ្យមួយមួយបែរចូលខ្ទង់ខ្សែនេះហ្នឹងមិនទៅទេអញ្ចឹងនៅពេលដែលគេចេញមកគឺគេត្រូវតែបានលុយប្រាក់ខែប្រាក់ម៉ោងមកគេហ្នឹងគឺគេច្រើនត្រើនទៅតាមនឹងដែរហើយអានេះគឺគិតនេះតម្លៃប្រមាណនេះហ្នឹងគឺគិតទៅតាមម៉ោងណាហើយដែលខ្ញុំគុណទៅប្រហែលជា1ម៉ោងគេស៊ីចូល400ដុល្លារហើយអញ្ចឹងធម្មតាពេទ្យតម្លៃម៉ោងមកប្រាក់ម៉ោងរបស់ពេទ្យនៅនេះប្រហែលជាខ្ទង់200ទៅ250អញ្ចឹងណាអញ្ចឹងដោយសារតែគេមានគេធ្វើការនៅ clinic អញ្ចឹងខាង clinic គេត្រូវបូកលុយបន្ថែមទៅអញ្ចឹង1ម៉ោងដូចថាគេសម្អាតធ្មេញយើង1ម៉ោងអញ្ចឹងគេយកយើងប្រហែលខ្ទង់300ឬក៏400 500ពីលើនឹងទៀតអញ្ចឹងណាបាទអានឹងគឺនៅអាមេរិកគឺបែបហ្នឹងហើយបងប្អូនហើយអញ្ចឹងបាននឹកឃើញចង់និយាយថាបងប្អូនប្រហែលជាឆ្ងល់ថាប្រហែលជាពេលខ្លះឃើញមានពូមីងបងប្អូនយើងខ្លះគាត់ទៅខ្មែរគាត់ទៅហ្នឹងគឺទៅសម្បត្តិទៅធ្វើថ្មិញណាហើយទៅធ្វើថ្មិញហ្នឹងគឺដោយសារអីគឺដោយសារតែអញ្ចឹងដោយសារតែធ្វើថ្មិញនៅអាមេរិកគឺវាអស់លុយច្រើនណាអានេះខ្ញុំគ្រាន់តែ
ដូរធ្វើថ្មីតែមួយគ្រាប់ផងណាហើយនឹងស្រោសម្អាតថ្មីអស់ជាង 2500 ហើយហើយអាហ្នឹងខ្ញុំមាន insurance ផងតែបើសិនបើខ្ញុំអត់មាន insurance ទេគឺអស់ចងចូលខ្ទង់ជាង 2000 ហើយហើយសម្រាប់ពូមិញមួយចំនួនគាត់ធ្វើថ្មីមិនមែនគាត់ធ្វើតែមួយគ្រាប់ដែរជួនកាលធ្វើដល់3 4 5គ្រាប់អញ្ចឹងទៅហើយថ្មីខ្លះគឺមិនមែនគ្រាន់តែធ្វើធម្មតាត្រូវដាំអាប្រគួនក្នុងឆ្អឹងក្នុងអីអញ្ចឹងណាអញ្ចឹងអាហ្នឹងគឺអស់លុយកាន់តែច្រើនទៀតអញ្ចឹងអាចថាបើថា4 5គ្រាប់ឬក៏អីហ្នឹងអស់ចូល 20,000 ដុល្លារឯងក៏មានដែរឬក៏អាចច្រើនជាងនឹងទៀតផងញោមតាមតាខ្ញុំដឹងណាបាទគឺអាចនឹងអស់ច្រើនជាងនឹងទៀតផងអញ្ចឹងហើយបានគាត់សុកចិត្តថាជ្រុលនឹងចំណាយអស់ 20,000 ធ្វើថ្មីអញ្ចឹងយក 20,000 ហ្នឹងគឺទៅខ្មែរទៅធ្វើនៅខ្មែរវិញទៅព្រោះបើនិយាយពីរឿងគុណភាពក៏អាចនិយាយថាវាមិនជាខុសគ្នាណាស់ណាច្រើនហ្មងណាបើសិនបើគាត់យកលុយហ្នឹងជួយទៅធ្វើនៅពេទ្យថ្មីតែគេលំដាប់លំដាប់ឬក៏ពេទ្យតែគេមានសញ្ញាបត្រជំនាញពិតប្រាកដអីអញ្ចឹងណាអញ្ចឹងយក 20,000 ហ្នឹងទៅបានទៅស៊ីចាយនៅស្រុកខ្មែរផងបានទៅដើរលេងផងអញ្ចឹងទៅហើយបានទៅធ្វើថ្មីផងធ្វើថ្មីយ៉ាងច្រើនអស់ថា 4 5,000 អញ្ចឹងណាហើយអញ្ចឹងនៅសល់ 10,000 ជាងទៀតគឺអាចចាយវានៅស្រុកខ្មែរបានហើយអញ្ចឹងអំពូមិញអ៊ំចំនួនហ្នឹងគឺគាត់សុកចិត្តទិញសវតយន្តហោះទៅធ្វើនៅខ្មែរវិញអញ្ចឹងណាហ្នឹងហើយអាហ្នឹងក៏ចង់ជម្រាបប្រាប់បងប្អូនអញ្ចឹងថាដែលនៅស្រុកអាមេរិកនេះគឺរឿងពេទ្យគឺថ្លៃណាស់មិនថាពេទ្យណាមិនថាពេទ្យណាហើយអ្នកឃើញរឿងចង់ធ្វើគឺមិនមែនអ្នកឃើញហ្នឹងចង់ទៅដល់ទៅសម្អាតថ្មីខ្ញុំបន្តិចមកមែនទេអត់មានអញ្ចឹងទេអត់មានអញ្ចឹងនេះគឺត្រូវណាត់appointment ហើយ3ខែនេះគឺរៀងលឿនហើយ3ខែនេះហ្នឹងបើសិនជាអ្នកខ្លះគាត់ថាត្រូវថ្នាក់រហូតដល់5 6ខែទៀតហ៎អាហ្នឹងបើសិនបើយើងត្រូវគាត់ទៅធ្វើថ្មីណាតែបើសិនបើយើងឧទាហរណ៍ថាករណីថា emergency ករណីថាបតនណាមួយឧទាហរណ៍ថាយើងឈឺថ្មីខ្លាំងឬមួយក៏ថ្មីនឹងវាត្រូវចេញខ្ទុះចេញឈាមចេញអីដែលយើងព្រមមិនបានទេអាហ្នឹងករណីហ្នឹងគឺផ្សេងណាយើងត្រូវចូល emergency ផ្សេងទៅហើយ emergency ណាអាហ្នឹងប្រហែលជាអស់កាន់តែច្រើនលើនឹងទៀតហើយឬ emergency មួយមួយបងប្អូនហើយអានេះយើងនិយាយពីពេទ្យថ្មីមនុស្សធំហើយបើសិនជាកូនក្មេងវិញណាកូនក្មេងហៅថាថ្លៃជាងមនុស្សធំទៀតព្រោះគេគិតថាកូនក្មេងគេចូលចិត្តទុកដាក់ខ្លាំងជាងគេណាដូចថ្ងៃមុនខ្ញុំគ្រាន់តែយកកូនខ្ញុំទៅដកថ្មីទឹកដោះដកថ្មីទឹកដោះពីគ្រាប់អាថ្មីខាងមុខហ្នឹងណាព្រោះខ្ញុំអត់ហ៊ានកាច់យកអាថ្មីខាងមុខហ្នឹងយើងខ្លាចលោកកាច់ទៅវាប៉ះពាល់ដល់អីដល់អីទៀតអញ្ចឹងណាអញ្ចឹងដកថ្មីហ្នឹងពីគ្រាប់ហើយនឹងគេដាក់អីគេដាក់ថ្នាំហ្នឹងនៅអាថ្មីគាត់ដូចថាវាចង់ខូចអីអញ្ចឹងណាកូនក្មេងថ្មីទឹកដោះសោះហ្នឹងណាគិតលុយទៅ700ដុល្លារប៉ុន្តែដោយសារតែខ្ញុំមាន insurance អញ្ចឹង insurance គេ cover គាត់អញ្ចឹងអានឹងអត់អស់លុយអីទេអញ្ចឹងមិនចាំប្រាប់បងប្អូនថាអើយដល់នេះថ្លៃណារឿងពេទ្យនឹងអីនឹងគឺថ្លៃមែនទែនហ្មងណាអានឹងថ្មីទាំងអស់ដល់ថ្មីទាំងដោះហ្មងណារបស់កូនហ្មងណាដល់ពេលឥឡូវហ្នឹងគឺថាប្រាប់កូនខ្ញុំថាកូននិយាយប្រលួងថ្ងៃមុនអាថ្មីខាងក្រុមនេះយើងគឺប្រលួងថាកូនឥឡូវប៉ាជូនទៅនេះជូនទៅទិញនេះទិញនោះអញ្ចឹងណាដាក់អាអីគេអំបោះមានណាទាញភឹសចំណេញបាន700ពួកបងមិនអញ្ចឹងទេហើយមិនថ្មីនេះហ្នឹងនឹកឃើញចង់ទៅពេលព្រៀមទៅកាច់ព្រៀមបានព្រៀមអត់ទេត្រូវដាក់ appointment ដូចគ្នាស្បីតកូនក្មេងហ្នឹងក៏ដោយអញ្ចឹងបើថាអើយនៅនេះវាមានចំណុចស្រួលហើយនឹងវាមានចំណុចអត់ស្រួលអញ្ចឹងណាបងប្អូនតែយ៉ាងណាខ្ញុំនៅតែនិយាយអញ្ចឹងថាវាសិតតែមានគុណសម្បត្តិហើយនឹងគុណវិបត្តិណាបងប្អូនសម្រាប់ការធ្វើថ្មីនៅនេះព្រោះនៅសហរដ្ឋអាមេរិកមិនថាអីទេស្បើតថាថ្លៃស្បើតថាអីមែនក៏ប៉ុន្តែបើនិយាយអំពីសេវាកម្មដែលយើងទទួលបានក៏វាសមស្របក៏វាល្អអញ្ចឹងណាមុននឹងគេផលិតថ្ម
មិញយើងគេអីយើងគេធ្វើគេហៅថាធ្វើ assessment សុខភាពរបស់យើងថាយើងធ្លាប់មានអាឡែកស៊ីជាមួយអីអត់យើងធ្លាប់មានជំងឺអីអត់ហើយយើងមានគ្រុនមានអីមានឈឺមានអីមានអីអត់អីអញ្ចឹងណាព្រោះគេខ្លាចលោនៅពេលដែលយើងធ្វើថ្មិញហ្នឹងទៅវាធ្វើឲ្យប៉ះពាល់ដល់អីដល់អីផ្សេងផ្សេងទៀតអញ្ចឹងណាអញ្ចឹងគេគិតគូរសំខាន់ពីទៅលើសុខភាពរបស់យើងព្រោះខ្ញុំធ្លាប់ឮថាបងប្អូនខ្មែរបងប្អូនខ្មែរយើងដែលគាត់នៅស្រុកក្រៅណានៅក្រៅប្រទេសណាគាត់ធ្លាប់តែធ្វើថ្មិញនៅនេះនៅនោះចឹងទៅដល់តែពេលទៅទៅវាធ្ងន់លើដើមទៀតធ្វើអានេះទៅខូចអានោះអញ្ចឹងអញ្ចឹងណាអញ្ចឹងបានបាទយើងអាចនិយាយបានថាយើងពិបាកក្នុងការប្រៀបធៀបដែរក៏ប៉ុន្តែបើសិនបើគាត់ទៅធ្វើនៅពេទ្យដែលលំដាប់ដែលជំនាញនៅស្រុកជើងខ្ញុំគិតថាគុណភាពក៏វាមិនជាខុសគ្នាប្រហែលដែរព្រោះបើសិនជាពេទ្យទាំងអស់ហ្នឹងជាពេទ្យដែលទទួលស្គាល់ដោយក្រសួងជាពេទ្យដែលមានវិជ្ជាជីវៈពិតប្រាកដល្អពិតប្រាកដមែនអញ្ចឹងណាបាទអញ្ចឹងបានអ្នកខ្លះគឺសុខចិត្តថាអស់រាប់ម៉ឺនចឹងក៏ដែរចឹងក៏ធ្វើនៅខ្មែរចាំតែធ្វើនៅខ្មែរវិញទៅគឺបានហើយហើយបើសម្រាប់ខ្ញុំនេះឥឡូវមិនដឹងតែយ៉ាងម៉េចទេព្រោះវាប្រព័ន្ធជឿនបើសិនទិញជនហោះក៏គ្រាន់ដែរសិញជនហោះក៏គ្រាន់ដែរហើយហើយមិនដឹងតែត្រូវដូរថ្មិញតែធ្វើថ្មិញឥឡូវហ្នឹងឬមួយក៏យ៉ាងម៉េចទេព្រោះឥឡូវវាអត់អីទេវាអត់ឈឺវាអត់អីទេគ្រាន់ថាយើងចេះគិតថាវាដូចថាយើងធ្លាប់ប៉ះហើយចឹងណាហើយវាយើងត្រូវតែដូរតែដល់ពេលឮថាត្រូវរងចាំយូរហើយអស់ដល់រាប់ពាន់អញ្ចឹងក៏បងតែគិតសារឡើងវិញមិនត្រូវថាតើត្រូវធ្វើឥឡូវឬមួយក៏ចាំតែធ្វើនៅសុខខ្មែរវិញនេះបងប្អូនមើលម្ដងទៀតអានេះគាត់ថ្លៃសម្អាតថ្មិញណាគេធ្វើម្ដងខាងស្ដាំហើយគេសម្អាតខាងស្ដាំហើយបន្ទាប់មកគេសម្អាតនៅខាងឆ្វេងអាហ្នឹងគឺ schedule គេធ្វើផ្សេងគ្នាអញ្ចឹងណាហើយនេះគេបញ្ជាក់តម្លៃណាថាបើសិនបើយើងមានតម្លៃសម្អាតមកខាងអស់$456តែបើយើងមាន insurance ចេញឲ្យយើង300ជាងណាអញ្ចឹងខ្ញុំបង់អស់តែ126ទេអាហ្នឹងសម្រាប់មួយខាងណាអញ្ចឹងបើសងខាងវាត្រូវអស់ចូល250ដុល្លារតែអាហ្នឹងគាត់ថ្លៃសម្អាតថ្មិញណាបងប្អូនអញ្ចឹងនិយាយសរុបឲ្យខ្លីមកថាសម្រាប់អ្នកដែលចង់មកអាមេរិកត្រូវមកថ្មិញលំអឲ្យធ្វើឲ្យទៅណាហើយបើពេទ្យនៅស្រុកយើងយកថ្មិញអីណា100 200អី4 500អីទេឲ្យគេទៅថោកហើយតម្លៃប្រហែលហ្នឹងគឺថោកហើយព្រោះមិនមកធ្វើនៅនេះបើទោះជាយើងមាន insurance ក៏ដោយក៏យើងតោះយើងទិញប្រភេទ insurance ដូចថា we cover ច្រើនអញ្ចឹងណាហើយយើងបង់អាថ្លៃ premium វាអស់ច្រើនអញ្ចឹងទៅហើយប្រភេទ insurance ដែលខ្ញុំទិញហ្នឹងគឺ insurance អាយើងបង់អា premium ល្អក៏យើងនៅតែត្រូវបង់ខ្ទង់ប៉ុណ្ណឹងដែរហើយអានេះខ្ញុំគាត់ទៅដូរត្រង់តែដូរថ្មិញមកគ្រាប់ផងហើយបើសិនបើករណីថាយើងដូរអាប្រភេទដូចខ្ញុំនិយាយអញ្ចឹងណាអាដាំបកូលនៅក្នុងឆ្អឹងនៅក្នុងអីឬមួយក៏ពាក់អា brace អាអីគេអាគៀបថ្មិញអីអីទៀតអូអាហ្នឹងគឺចូលមើលដែរបងប្អូនអាហ្នឹងគឺចូលមើលអាហ្នឹងគឺអកម្មតែច្រើនទៀតដែរអញ្ចឹងឈឺលំមអីអីអ្នកមុនមកអាមេរិកធ្វើថ្មិញឲ្យហើយទៅអាហ្នឹងក៏ចង់ប្រាក់មុនអញ្ចឹងអរគុណច្រើនបងប្អូនហើយអរគុណជម្រាបលា